រដ្ឋអាមេរិកបានសម្ពោងប្រទេសថៃជាលើកដំបូងបន្ទាប់ពីទីក្រុងបាងកកបានជំទាស់ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំជាសាធារណៈទាំងលើពន្ធបដិការនិងកិច្ចព្រមព្រៀងសន្តិភាពជាមួយកម្ពុជាក្រសួងការបរទេសថៃបានឲ្យដឹងនៅថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2025ថាទីក្រុងវ៉ាស៊ីនតោនបានជូនដំណឹងពីការសម្រេចផ្អាកការចរចាពន្ធបដិការជាមួយថៃនៅយប់ថ្ងៃទី14ខែវិច្ឆិកាអាមេរិកថាការចរចាដើម្បីរក្សាពន្ធ19%នឹងបន្តឡើងវិញលុះត្រាតែរដ្ឋាភិបាលក្រុងបាងកកបដិញ្ញាចិត្តអនុវត្តសេចក្តីថ្លែងការណ៍រួមដែលខ្លួនបានចុះហត្ថលេខានៅទីក្រុងកូឡាឡាំពួរជាមួយកម្ពុជាកាលពីថ្ងៃទី26ខែតុលាឆ្នាំ2025ប៉ុន្តែភ្លាមភ្លាមក្រោយពីការសារភាពនេះលោកអានុទីនប្រញាប់ចេញមកស្ដារមុខមាត់ថាអាមេរិកផ្អាកកិច្ចចរចានេះគឺមុនជំនួបតាមទូរស័ព្ទរវាងលោកនិងប្រធានាធិបតីត្រាំហើយពេលនេះការចរចាបន្តធម្មតាដោយលោកផ្អែកទៅលើអំណាចអំណាចរបស់លោកនាយករដ្ឋមន្ត្រីម៉ាឡេស៊ីអាន់វ៉ាអ៊ីប្រាហ៊ីមក៏ប៉ុន្តែសហរដ្ឋអាមេរិកផ្ទាល់មិនបានបញ្ជាក់ផ្លូវការនៅឡើយថានឹងបន្តការចរចាជាមួយថៃគិតត្រឹមព្រឹកថ្ងៃទី16ខែវិច្ឆិកាមួយប្រនុករបស់អាមេរិកនេះកើតឡើងបន្ទាប់ពីលោកអានុទីនចង់សាកល្បងអំណាចត្រាំដោយសម្រេចចិត្តជួលកិច្ចព្រមព្រៀងសន្តិភាពជាមួយកម្ពុជាជាឯកតោភាគីហើយលែងសម្ដីថាថៃមិនចាំបាច់រាយការណ៍ទៅលោកត្រាំដែលជាអ្នកព្រួយផ្ដើមឲ្យមានសន្តិភាពនេះទេកាន់តែធ្ងន់លោកអានុទីនបានចង្អកលោកត្រាំដោយនិយាយថាលោកមិនខ្លាចអាមេរិកដាក់សម្ពាធពន្ធនោះទេហើយបើថៃមិនអាចលក់ទំនិញឲ្យអាមេរិកបានថៃនឹងរកទីផ្សារផ្សេងសម្រាប់ថៃដែលជាសម្ព័ន្ធមិត្តសន្ធិសញ្ញាក្រោមកិច្ចការពារសន្តិសុខជាតិដោយអាមេរិកការប្រឆាំងអាមេរិកកណ្ដាលទីបែបនេះស្ទើរតែមិនធ្លាប់ឮពីមុនមកវាមិនខុសពីការទះលោកត្រាំមួយដៃនៅចំពោះមុខពិភពលោកនោះឡើយទីក្រុងបាងកកបានសម្ដែងការខកចិត្តដោយទទូចថាអាមេរិកមិនគួរលាយឡំពាណិជ្ជកម្មជាមួយនឹងសន្តិសុខព្រំដែនឡើយប៉ុន្តែអតីតអនុរដ្ឋមន្ត្រីការបរទេសថៃរ៉ូសចាលីចន្ទ្រាបាននិយាយថាថៃគួរតែបន្ទោសខ្លួនឯងហើយថាពាក្យសម្ដីរបស់លោកអានុទីននេះហើយដែលធ្វើឲ្យថៃរងគ្រោះពេលនេះចំនួនព្រំដែនកម្ពុជាថៃបានរីករាលដាលទៅជាការសាកល្បងអំណាចនយោបាយថៃហ៊ានជំទាស់អាមេរិកអាមេរិកសងវិញច្បាស់ច្បាស់ថាការចន្លោលេងនឹងអំណាចប្រធានាធិបតីអាមេរិកជាពិសេសលោកដូណាល់ត្រាំអាចមានផលវិបាកភ្លាមភ្លាមដោយមិនចាំបាច់រងចាំយូរ។